ភ្នែកមានហើយព្រោះរឿងជីវិតជាអ្នកចងរៀងមានឈ្មោះល្បីពិតតែនៅក្នុងចិត្តរឿងអាចដិនឲ្យខ្ញុំសោកក្រំរួមរងពីអ្នកបងប្អូនក្រលំបានជាកូនកំព្រីនឹងពេលនេះកំហងពងរត់ឲ្យខ្ញុំប្រត់នេះបងអើយតើបងនៅទីណាតើបងមានលឺខ្ញុំត្រាច់រោបងទេកាលគ្រាមុនបងធ្លាប់ថ្នាក់ធ្នោមបងក្រុមនេះទីបងធ្វើខំបងប្រងអបរំបងប្រជាណេបងអ្នកបងណាស្ទើរស្គួតវងវិញបើបីឈ្មោះរស់សុខតាឯងក៏គ្មានខ្ទឹមសាចំរីបាត់នេះសុំតាមតាមខ្យល់រាំដល់បងប្រុសថាប្អូនឯកាមករងប្អូនផងណាបងប្រុសណាចង់ប្រាប់ថាអូនប្រុសអ្នកនេះនៅរងចាំបងកូនកំព្រីនឹងពេលនេះកំហងពងរត់ឲ្យខ្ញុំប្រត់នេះបងអើយតើបងនៅទីណាតើបងមានលឺខ្ញុំត្រាច់រោបងទេធ្លាប់ថ្នាក់ធ្នោមប្អូនក្រុមនេះទីប្អូនធ្វើខំបងប្រងអបរំអូនប្រជាណេប្អូនអ្នកបងណាស្ទើរស្គួតវងវិញបើល្បីឈ្មោះព្រោះសុខតាឯងក៏គ្មានខ្លឹមសារបើល្បីឈ្មោះរស់សំតាក៏គ្មានខ្លឹមសារ